ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនម៉ាណែតបានសម្រេចនៅថ្ងៃទី26 ខែសីហានេះបង្កើតមូលនិធិមួយឈ្មោះមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនកម្មវត្ថុគឺដើម្បីគៀងគរថវិកាបន្ថែមសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមបណ្ដោយព្រំដែននេះជាយុទ្ធសាស្ត្រថ្មីរបស់រដ្ឋាភិបាលដែលបើកឱកាសឲ្យប្រជាពលរដ្ឋខ្មែរអាចចូលរួមជាមួយរដ្ឋាភិបាលនៅក្រោមហេតុផលការពារនិងអភិវឌ្ឍជាតិក្នុងស្មារតីមហាសាមគ្គីជាតិខ្មែរភ្លាមបន្ទាប់ពីមានការសម្រេចបង្កើតមូលនិធិនេះគេឃើញមានសន្ទុះគាំទ្រជាបន្តបន្ទាប់តែក្នុងពេលជាមួយគ្នាក៏មានមតិខ្លះចោទសួរពីរបៀបនៃការគ្រប់គ្រងមូលនិធិនិងការប្រើប្រាស់ឲ្យមានតម្លាភាពលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានគាំទ្រការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែនរបស់កម្ពុជានេះតែលោកចង់ឃើញការប្រើប្រាស់មូលនិធិនេះត្រូវបានយកទៅអភិវឌ្ឍធ្វើឡើងជាកញ្ចប់រួមនៅក្នុងពេលដំណើរគ្នាហើយរដ្ឋាភិបាលលោកបង្កើតមូលនិធិមែនខ្ញុំថានឹងជួយច្រើនបាទដល់ពលរដ្ឋនៅក្នុងតាមតំបន់ព្រំដែនហើយក៏អាចឲ្យពលរដ្ឋហ្នឹងគឺរស់នៅតំបន់ព្រំដែនហ្នឹងក៏អាចនឹងងាយស្រួលក្នុងការធ្វើដំណើរក្នុងការប្រកបអាជីវកម្មក្នុងការរកស៊ីផ្សេងហ្នឹងងាយស្រួលបាទមិនប្រឈមជាមួយនឹងការលំបាកឬក៏គមនាគមន៍អីផ្សេងបាទខ្ញុំថាជារឿងមួយល្អប៉ុន្តែក្នុងនោះដែរខ្ញុំថារដ្ឋាភិបាលលោកគូបង្កើតជាកញ្ចប់អភិវឌ្ឍន៍មួយបាទបានន័យថាបើសិនជាថាការអភិវឌ្ឍនៅកន្លែងណាមួយគឺត្រូវតែឲ្យផ្លូវក៏ទៅទឹកក៏ទៅភ្លើងក៏ទៅហើយមន្ទីរពេទ្យសាលារៀននេះត្រូវទៅជាមួយគ្នាបាទមកសំណុំនឹងទៅបាទដើម្បីងាយស្រួលទៅដល់ប្រជាពលរដ្ឋសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋបាទបើសិនយើងបង្កើតកិច្ចចាប់អត្ថភាពសម្រាប់ការអភិវឌ្ឍនៅកន្លែងដែលមានការអភិវឌ្ឍថ្មីដូចជាតាមតំបន់ព្រំដែននេះជាដើមខ្ញុំថាជារឿងមួយល្អណាស់បាទហើយខ្ញុំសង្ឃឹមថាមូលនិធិអភិវឌ្ឍនេះនឹងជួយដែរបាទនឹងជួយឲ្យព្រំដែនហ្នឹងកាន់តែមានភាពរឹងមាំហើយពលរដ្ឋហ្នឹងគឺអាចទៅរស់នៅហ្នឹងកាន់តែច្រើនតាមហ្នឹងហើយនឹងអាចដោះដូរទំនិញហើយនឹងពាណិជ្ជកម្មទៅវិញទៅមកបាទនៅរវាងប្រទេសជិតខាងហ្នឹងបាទលោកបណ្ឌិតយងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាលើកឡើងនូវហេតុផលសំខាន់មួយចំនួនដែលនាំឲ្យរដ្ឋាភិបាលសម្រេចនូវការបង្កើតមូលនិធិព្រំដែននេះឡើងទី1រដ្ឋាភិបាលចង់បញ្ជាក់យ៉ាងច្បាស់នៅអធិបតេយ្យជាតិរបស់កម្ពុជាប្រសិនបើដូចដែលអ្នកតែងតែនិយាយបំភ្លឺខុសការពិតនិយាយថាវាបាត់អធិបតេយ្យនៅតាមព្រំដែនអីអញ្ចឹងរាជរដ្ឋាភិបាលទូងស្គរឲ្យប្រជាពលរដ្ឋចូលរួមគោះជួងឲ្យប្រជាពលរដ្ឋចូលរួមនេះมันអាចទៅរួចទេមានន័យថាច្បាស់ជាប៉ះពាល់ទៅដល់ប្រទេសដែលគេពាក់ព័ន្ធហ្នឹងហើយអញ្ចឹងប្រសិនបើរដ្ឋាភិបាលប្រកាសនេះគឺចង់បញ្ជាក់ថាអធិបតេយ្យគឺរដ្ឋាភិបាលពេញលេញក្នុងការកាន់កាប់ក្នុងការសម្រេចជោគវាសនារបស់ខ្លួនបាទมันមានដូចករណីដែលគេបំភ្លឺព័ត៌មានហ្នឹងទេបាទហ្នឹងយើងមើលឃើញអញ្ចឹងចំណុចទី2ជាទស្សនៈខ្ញុំយល់ឃើញថារដ្ឋាភិបាលបើកទូលាយឲ្យអ្នកស្នេហាជាតិគ្រប់ច្រកល្ហកមានឱកាសចូលរួមក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធហ្នឹងបញ្ជាក់ថាជារបស់ខ្លួនបញ្ជាក់ថាជាតិរបស់ខ្លួនមាតុភូមិរបស់ខ្លួនបើខ្លួនស្រឡាញ់មែនខ្លួនមានឱកាសក្នុងការចូលរួមហើយរដ្ឋាភិបាលបានផ្ដល់ឱកាសហើយចំណុចទី3គឺផ្ដល់ឲ្យប្រជាជនគ្រប់ស្រទាប់វណ្ណៈមិនរើសអើងពណ៌សម្បុរនយោបាយคล้ายជាម្ចាស់ពិតប្រាកដคล้ายជារបងពិតប្រាកដនៅព្រំដែននៅតាមបណ្ដោយព្រំដែនរបស់យើងជាពិសេសនៅតំបន់ DTA CLV ដែលបងប្អូនប្រជាពលរដ្ឋនិងអ្នកវិភាគមួយចំនួនតែងតែបំផុសថាវាបានចេះអីអញ្ចឹងរដ្ឋាភិបាលផ្ដល់ឱកាសឲ្យគ្រប់គ្នាហើយមិនខុសគ្នាប៉ុន្មានដែរលោកយ៉ែមបញ្ញរិទ្ធស្ថាបនិកគណៈបកកម្ពុជានិយមជាគណៈបកនៅក្រៅរដ្ឋាភិបាលក៏បានគាំទ្រការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែននេះដែរក្នុងនាមជាអ្នកនយោបាយប្រជាធិបតេយ្យមួយរូបយើងតែងតែគិតថាគោលនយោបាយដែលយើងចែងឬក៏គោលនយោបាយដែលយើងបានកំណត់តាមបកនយោបាយនីមួយនៅពេលដែលមានគណៈបកកាន់អំណាចមិនថាបកណាឬបកណាដែលយកទៅអនុវត្តដើម្បីជាផលប្រយោជន៍សម្រាប់ប្រទេសជាតិ cứ dương tay để quan trọng lúc chỉ chấm một đợt sầm khăn hơi coi chỉ cần này cách những cái tập cáchระบบขมายกรุ๊ปรูปขนมกาก็สร้างให้ทาราชนาสมพรตามดมอนพรมแดนยังดังให้ทาปฏิยังมันเมนจิปฏิเนียเมียนโดยใช้ทาวิกาเจียนเมียนกำรัดการโจรูมระบบปิจิบรัดกรุ๊ปรูปเจียสักให้เพียบมวยเป็นเจียทาการแหลกบ้องการคิดกู้ปีปัญญาตึกได้ปิดประกอบจำนวนนี้เจียจำนวนมันสำคัญได้ยังความทรជាការគាត់សម្គាល់ភ្លាមៗក្រោយការប្រកាសបង្កើតមូលនិធិនេះគេសង្កេតឃើញមានសន្ទុះគាំទ្រជាច្រើនពីពលរដ្ឋទូទៅក៏ប៉ុន្តែទន្ទឹមនឹងគ្នានោះក៏មានមតិមួយចំនួនចោទសួរអំពីរបៀបនៃការគ្រប់គ្រងមូលនិធិនិងការប្រើប្រាស់ឲ្យមានតម្លាភាពនោះជាកត្តាគន្លឹះដែលជំរុញឲ្យមានការចូលរួមកាន់តែច្រើនថែមទៀតត្រង់ចំណុចនេះលោក Brit Yong Pauលើកឡើងពីយន្តការមួយចំនួនដើម្បីការប្រើប្រាស់មូលនិធិនេះប្រកបដោយតម្លាភាពប្រកាសណាស់ថាត្រូវឲ្យមានតម្លាភាពយើងមិនថានៅអត់តម្លាភាពទេក៏ប៉ុន្តែត្រូវបង្ហាញឲ្យឃើញឲ្យគាត់បានឃើញនៅតម្លាភាពបាទបង្ហាញជាឈ្មោះសប្បុរសជនជាចំហតលយៈការជាប្រចាំថ្ងៃទំហំទឹកប្រាក់ដែលទទួលបានជាប្រចាំថ្ងៃហ្នឹងយើងផ្សាយទៅឬក៏មានផ្ទាំង LED ណាមួយដូចជាកន្លែងនៅតាមផ្លូវប្រសពណាមួយឬក៏សួនច្បារណាមួយឲ្យវាលោតចេញមកមូលនិធិនេះថ្ងៃនេះចូលប្រជាពលរដ្ឋចូលបានប៉ុណ្ណេះហើយលុយដុល្លារប៉ុណ្ណេះនៅ account លុយធនាគារនេះប៉ុណ្ណេះ account ធនាគារនោះប៉ុណ្ណោះហើយសរុបរួមប៉ុណ្ណាឲ្យគាត់ឃើញជាប្រចាំចឹងតើហ្នឹងរឿងមួយរឿងទី2ការប្រើប្រាស់កញ្ចប់ថវិកាហ្នឹងក៏ដូចគ្នាដែរបើសិនបើប្រជាពលរដ្ឋចូលហើយគឺយើងត្រូវតែឲ្យមានការដេញថ្លៃពិតប្រាកដជាក់ស្ដែងឲ្យគាត់អាចដឹងឮអញ្ចឹងទៅបាទព្រោះប្រជាពលរដ្ឋចូលក្រៅពីគាត់បង់ពន្ធជូនរដ្ឋហើយគាត់ចូលដោយផ្ទាល់ផ្សេងទៀតទៅលើករណីហ្នឹងអញ្ចឹងច្បាស់ណាស់ថាគាត់ទៀមទាដឹងឮទៅលើការធ្វើហ្នឹងយ៉ាងម៉េចគុណភាពយ៉ាងម៉េចក្រុមហ៊ុនហ្នឹងធ្លាប់ធ្វើកិច្ចការហ្នឹងដែរឬអត់អីអញ្ចឹងនេះដែលត្រូវតែបង្ហាញឲ្យគាត់ដឹងឮហើយបញ្ជាក់ពីគុណភាពប្រកាសវិជាទំហំបរិមាណតឹងបដោយអីយ៉ាងម៉េចឲ្យគាត់បានដឹងហើយធ្វើអស់ប្រមាណអីប្រមាណតរយៈកាលហ្នឹងឲ្យវាលោតនៅក្នុងផ្ទាំង LED ណាមួយឬក៏ច្រើនឬក៏មួយឬក៏ច្រើនទៅតាមទីប្រជុំជនសួនសាធារណៈតាមបណ្ដាខេត្តក្រុងរាជធានីយើងអាចដាក់បានមិនខ្វះទេបាទទន្ទឹមនឹងការគាំទ្រការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះលោកយ៉ែមបញ្ញរិទ្ធក៏ចង់ឃើញការប្រើប្រាស់មូលនិធិដែលជាថវិការបស់ប្រជាជនចូលរួមនោះត្រូវបានប្រើប្រាស់ឲ្យមានតម្លាភាពនិងចំគោលដៅចំពោះការបង្កើតមូលនិធិការកសាងហេដ្ឋារចនាសម្ព័ន្ធតាមតំបន់ព្រំដែនគឺជារឿងមួយដ៏ល្អពីព្រោះគោលនយោបាយរបស់យើងតែងតែចង់បានហើយចង់ឃើញឲ្យមានហេដ្ឋារចនាសម្ព័ន្ធតាមតំបន់ព្រំដែនដើម្បីការពារព្រំដែនរបស់យើងដូច្នេះក្នុងនាមយើងជាពលរដ្ឋខ្មែរត្រូវមានកាតព្វកិច្ចនិងករណីយកិច្ចចូលរួមពីព្រោះជាបំណងប្រាថ្នារបស់យើងគ្រប់រូបចង់ឲ្យតំបន់ព្រំដែនចង់មានការអភិវឌ្ឍហើយការពារទឹកដីការពារកម្ពុជាឲ្យបានរឹងមាំជាទីបំផុតនោះជារឿងមួយដ៏ល្អដែលយើងគាំទ្រនៅគោលនយោបាយដែលអនុវត្តដើម្បីផលប្រយោជន៍ប្រជាជាតិខ្មែរទាំងមូលជំរុញការអនុវត្តការមូលនិធិឲ្យមានតម្លាភាពយើងគួរតែគិតគូរឲ្យបានច្បាស់លាស់ពិតប្រាកដគឺអនុវត្តតាមគោលការណ៍អភិបាលកិច្ចល្អដែលមានតម្លាភាពមានសភៅបន្ទុកឲ្យច្បាស់លាស់ហើយមានការផ្សព្វផ្សាយជាប្រចាំដើម្បីឲ្យប្រជាពលរដ្ឋលោកបានដឹងឮបានឃើញហើយចូលរួមទទួលខុសត្រូវទាំងអស់គ្នាហើយចំណុចនេះជាចំណុចមួយដ៏សំខាន់ដើម្បីឲ្យមានជំនឿទំនុកទុកចិត្តទៅដល់ប្រជាពលរដ្ឋដែលលោកចូលរួមបរិច្ចាគដើម្បីផលប្រយោជន៍ជាតិយើងទាំងអស់គ្នាបាទរដ្ឋាភិបាលកម្ពុជាបានគូបញ្ជាក់ថាការបង្កើតមូលនិធិកសាងព្រំដែននេះគឺជាឱកាសផ្ដល់ឲ្យប្រជាជនគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបានចូលរួមចំណែកដោយផ្ទាល់ជាមួយរដ្ឋាភិបាលនៅក្រោមហេតុផលការពារនិងអភិវឌ្ឍជាតិនៅក្នុងស្មារតីមហាសាមគ្គីជាតិខ្មែរដើម្បីថែរក្សាសុខសន្តិភាពអធិបតេយ្យភាពនិងបូរណភាពទឹកដីក៏ដូចជាជំរុញការអភិវឌ្ឍនៅតាមតំបន់ព្រំដែនឲ្យកាន់តែរឹងមាំនិងប្រកបដោយចីរភាពសម្រាប់លោកបដិទ្ធយងពៅក៏យល់ស្របអញ្ចឹងដែរដោយលោកចាត់ទុកថានេះគឺជាការប្រមូលកម្លាំងកសាងជាតិទាំងមូលការប្រមូលកម្លាំងប្រជាជាតិដើម្បីជាតិរបស់យើងរួមគ្នា Chỉ mà đây thông môi này đây sẽ lành chiết rồi bỏ vào chiết chiết khmai so mình chẹt nơi chấm nạch từ ngọn đi chỉ mùi cái nè mà nơi bất cả nè nhóm sông lực thực chất ao bòn phồn bị bỏ rót bàn châu rùm là khung cầm lăng chiết rùm rồi bỏ dướng sầm rạp rồi chiết chiết dướng là khung ca bằng ca mùi thị co sang hết thà ra china sầm pòn nè bị pro hết thà ra china sầm pòn là tam prom đan và đói prom đan chẳng chỉ ca vô khơi bạc nhóm mình trầm tại CLP nương tì cứ chỉ môi thay cái đó chỉ môi khai Tàng lai đã cho prom đai nâng phần sân bởi dương miên hệ tha ra chana sầm pon bình lình pleu là sla riền mình ti bẹt xa vắt aram nâng ti ca nghiệp xem thiết miên ta mình đòi prom đai nút bong phôn bờ chiều bờ rạt bờ dương nâng ai phơi đầm nào bàn dạng srul lấy dương phơi đầm nào bàn hai mình to khói thế còn mình té hệ tha ra chana sầm pon mình nói phá là dương phơi đầm nào bàn srul Chẳng là bây là dân phương đầm nào bán sưu dân ai ta mơ mong na có bán bê na có bán ai ta sọp nâng bạp sọp nâng mà nẹ sẽ ca bọc luôn ta mơ bán chẳng là nâng hai vì rưng mòm chứ ngà vầy vầy tầng vì pro dân khơi nâng phân này chia vào trăm mình trăm bạch sẽ đạm nền này dây thai dạng mạch tiệt tỷ bà dân mơ khơi chia vào trăm trong chất đại dương trong ta mơ Lộn dương cùng ấy bàn bàn thái bị lơ chùm nói ní đại thả Cả thơ ní bà chia ca chẳng bán chia tầm rào ca bọc bồ rốt ហើយពលរដ្ឋនឹងស្វាគមន៍បើសិនជាគម្រោងទាំងអស់ហ្នឹងកើតឡើងមែនហើយជួយសម្រួលទៅដល់ការធ្វើដំណើរឲ្យគ្រប់បែបយ៉ាងរបស់ពួកគាត់ហ្នឹងបាទរួមទាំងការផ្ដល់សេវាកម្មចាំបាច់ផ្សេងៗដែលជាអត្ថភាពជាតម្រូវការជាមូលដ្ឋានដល់ពួកគាត់ហ្នឹងបាទអញ្ចឹងគឺនឹងមានការស្វាគមន៍ពេញចិត្តពីប្រជាពលរដ្ឋជាមិនខាននេះបាទ